Late game គឺស្ទើរតែរកប្រឡោះវាយណាតាន់មិនបាននោះទេជាមួយនឹងណាតាន់ spell flick ឬក៏ពងខ្វិចជាមួយនឹងអស់គ្នាតែនិយាយមែនណាបាច់បាច់ចាំបាច់ត្រូវលើ game early game ក៏មាន hero ពងវាយដាច់ដែរព្រោះថាមានអេនចឡាចាំចូលខ្លួនរហូតយល់អត់បើជួយ refine comment ចម្លែកនេះគ្នាតែ game នេះមានតែគេចូលដល់ណាតាន់នេះស្ទើរតែលេង spell វាយលឿនយ៉ាគាត់ថាជួយថាទៅមកចប់មួយមួយកាសចាស់ដែរតែអ្វីដែលសំខាន់ចេះបើសិនជាវាយ early game កាចាបោកអត់មាន hero ណាដែលបោកដាច់ទេភ្លាមភ្លាមព្រោះតែមានអេនចឡាចាំចូលរហូតអញ្ចឹងគឺបោក hero នៅ lane មួយណាក៏បោកដាច់ទៅបោកហេរ៉ូការីហ្នឹងឯងខ្លាចទៅលើប្រភេទឈាមសយនិងហៀលលីក Flick ដែលបាននិយាយ game មិនទៅការ purify នៅទី2 Wiki ជាមួយនឹង Nathan អូ game ដល់គាត់ដាច់អត់ដាច់ដល់គាត់ចាំឈប់បាទមិន Flick ផងគួចបាទមិន Flick ផងគួចយ៉ាអញ្ចឹងក៏យើងមិន Flick ដូចគ្នាផងដែរជាមួយនឹង Sting Blue Check ជាមួយនឹង Sting Rose Chip Blueberry ឆ្ងាយបង្កើតធម្មពលអស់ចាបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចរត់ទិញបាននៅតាម depo នានាដូចគ្នាផងដែរបាទអញ្ចឹងយើងទៅលេខមើលអេមប្លេមអូអេមប្លេមចុះ What Set Boy បាទអំឡុង fighter អញ្ចឹងវាតាន់ហ្នឹង No agility អេ S1 agility យកមួយ speed យកមួយ speed ចំ No 400 movement speed អត់ឯងយើងសងដេញយើងសងដេញយើងសងឯងចំណាដេញព្រោះតែពេលគាត់បាក់ alt វាបាន movement speed ដូចគ្នាអញ្ចឹងគាត់ចង់ឲ្យ movement speed alt បូកជាមួយ 4% នៅក្នុង agility ហ្នឹងរត់ប៉ុណ្ណឹងមកយើងសងឯងអូក៏ដឹងសាគាត់យកជាមួយនឹងអំឡុងទី2របស់គាត់គឺ pull yourself together កាត់ជាមួយនឹង cooldown spell ក៏ដូចជា item active ជាមួយនឹងវាយុទ្ធតែមានអនាគតជាមួយនឹងការ scan ជាមួយ QR codeដើម្បីធ្វើការ redeem ជាមួយនឹង epic skin បាទប្រយុទ្ធដើម្បីអនាគតគឺជាពាក្យស្លោករបស់ MBLKA ដែលឲ្យនិយមនិយាយទៅដល់និយមន័យឲ្យដល់កីឡាករប្រកួតដើម្បីកិត្តិយសខ្លាចជាកីឡាករល្អបំផុតក្នុងការប្រកួត MPL មួយមួយដល់មកស្លានហើយវ៉ាវសំខាន់គឺ flow farm ផ្ដល់រសជាតិពីរខុសគ្នាដូច sting kill និង sting home អញ្ចឹងតែសំខាន់អត់មានការប៉ះគ្នានោះទេឡមែនទេជាមួយនឹងក្រុមទាំងពីរអ្នកដែលប្រកែកវិភាគ flow farm របស់ចាងកលើគឺដឹងដូចគ្នាចាប់ដៃគ្នាបានរៀងខ្លួនអូ my g មិញខូចរបស់ក្រុមទាំងពីរគឺចង់តែមើលឯង final final អត់ fail ទេនេះបានហៅថា strategy ចាំពីវាមានការទៅវាយ5 stack គាត់ជន់ក៏ជាមួយនឹងការជិះជឿវាយដើរចេញពី vin g ឲ្យ35000អត់ឲ្យឲ្យ34000អត់ព្រមខកគ្នា1000ដើរចេញតែម្ដងគណៈពេលដល់ police មក live នៅផ្លូវ base right no stay wait សំខាន់ចេះអត់បាន level 4ហើយ option 5ព្រមទៀតទៅ hello អ្នកគេដល់ base ដែរតែមានគ្នាជាមួយនឹង angela យូសងធំមែនទែននៅ early game បុកចូល double com តែតាមវាយជន់ក៏ចាប់ចងជាប់ជាមួយនឹង aldo surprise aldoមកកាន់ MPL ជួមួយជាមួយនឹងការផ្ទុះ stake មីសនឹងដាច់ទៅលើ aldo ដូចគ្នាកាប់ជាមួយនឹងថតទី1ហ្នឹងគេបើក secure ដល់បើកនៀកទាំង angela ទាំងអីដើម្បី secure ដល់បើសិនតែឃើញមនុស្សមកជួយបើកនៀកអីគឺវាយយោមកបាទប៉ុន្តែសួយអីសមាជិករបស់ខាន team sv គេអត់ចូលមកអញ្ចឹងគឺអត់វាយដូចគ្នាយេមិនចង់ចូលទៅលេងមួយ skill ពីរ skill ញោះញោះទៅ aldo ដូចគ្នាមកណាបាទបាទនៅឡានក៏លេងដែរជាមួយនឹងជំរឿមនេះគឺជាមួយនឹង first pick farmy on farmy អត់សូវបានធំដូចចិត្តតែគាត់ចង់បានទេតែយ៉ាងណាវិញ late game ក៏យើងឃើញណែ carry ប្រហាក់ផ្ទុះ passive ទៅលើគេដែលថាគេចាញ់ចោលចាញ់ចោលវិញខ្លួននឹងផ្ទុយទៅវិញគេមានណាតាន late game ទៀតតើបើសិនជា fight earlier បាន late game នឹង fight គេបានដែរទេតារារបស់ Dero Legend នេះគឺធំមែនតើជាមួយនឹងការ benchin ដើម្បីគេដាក់ Izen មកលេង Jin fight Angela គេមានជំរឿទុក Angela អញ្ចឹងគេបានដឹងនេះគ្នាគាត់ដាក់ benchin ទៅ Angela ធំមិនមិនតែ first pick farmy នេះថ្លឹងតារាអត់បានស្មើដូចគ្នាផងដែរយើងចាំមើលថា team fighter ធំទី2នឹងមានไฟกาลางได้ระเตบ่าតែយើងកន្លែងជាមួយនឹង rapidude ឥឡូវគឺគាត់ level 4ហើយអាមិញគាត់ divine យ៉ាងឈ្មោះណាគេអត់ដឹងដែរអស់ skill អត់ដែរបាទបាទបើសិនជាចាប់ cadence ក៏វ៉ាត់ដាច់អូខេបើចាប់ Vicky ដាច់បើចាប់ Vicky ដាច់ប៉ុន្តែមិញក៏ចាប់ដែរគេអត់ដឹងខ្ញុំតែមានវិញអត់ដឹងអត់ដឹងអត់ដឹងមិញអត់ឃើញមានអញ្ចឹងបាទអត់ដឹងមើលតន់ចង់គេឲ្យចាប់នៅកន្លែងណាក៏យ៉ាដឹងនេះគ្នាអស់មកណា flash ទៅកន្លែងដែរទេអូមិញស្វែងលេខខ្លួនឯងណាមិញអូមិញបើចាប់ក៏វ៉ាត់ដាច់តែសារមានកដិនសារនៅពីក្រោយអត់ដឹងដែរបាទចឹងគាត់ចិត្តតិចរៀងខ្លួនអត់ចង់មាន mistake សឹកចិត្តទុកស្គីទាំងអស់វាយ team fighter thor yes គឺជាជំនឿរបស់គាត់បាទចឹងយើងកន្លែងទៅមើលឯងស្វីសក្រោសបូលភ្លាមភ្លាមយេជួយនឹងអូ shadow លេងពាក់ជាមួយនឹងដូមិនណៃយេអរេមែននេះអត់ដូដូមិនណៃត្រូវស្នាយ team ទី1បាទចាំអត់បានទេតែគាត់ខ្ជិលពាក់ដំបងបឡាខ្ជិលពាក់អីព្រោះថាសាដូគាត់គាត់ពាក់ទៅពេញផាស៊ីវរបស់គាត់ឡើងឈាមដដែលនឹងគាត់គាត់ពាក់វាយយកឈឺក៏អត់ណីដដែលតាមមួយទៅឡើងឈាមដែលយូសុងនឹងអេងចឡាមានពេកបាទអញ្ចឹងដូមិនណៃទីមទី1 PL តូត្រឹម4និង24វិនាទីតែអ្វីដែលសំខាន់មិញហ្នឹងគឺគាត់ពាក់ស្រោមជើងត្រឹមស្រោមជើងណាស្បែកជើងអត់តន់ចេញណាយេយេបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាជាមួយនឹង team fight ថតទី2នេះតែបើខ្ញុំចង់បានទេ team fight ថតទី2នឹងមានដូចគ្នាផងដែរប៉ុន្តែ game ក៏មិនទាន់អាចចប់ងាយស្រួលដូចគ្នាព្រលិមលេងធ្វើការវាយយក
ទៅលើ objective rapid ធ្វើការចាំចាប់យកជាមួយនឹងអ្នកណាគេក៏យកដឹងដូចគ្នាជាមួយនឹងការបង្ហាញ map ទៅគ្នាទៅវិញទៅមកដូចគ្នាភ្លាមភ្លាមជាមួយនឹង goal land rotate land ចឹងមួយមាន export land មួយមានជាមួយនឹង goal land តែ Angela អាចចូលដែរទេបើចូលគឺបោះ goal land ចោលដូចគ្នាជាមួយនឹង what mean total play ទៅកាន់ link ដូចគ្នាផងដែរតែយ៉ាងយ៉ាងបើសិនជាចូល team fight គឺយើងអត់មាន glow អត់មាន team fight អត់មាន damage surprise អាយគេជាមួយនឹងការចាប់ជាប់មកតាំងបាទជាមួយនឹងファរះយកត្រអត់តែដូចគ្នាមិនជួយមិនដែរលីមិនក្រងគ្រប់គ្រាន់មិនកាជួយណាជាអស់មួយស្ដានតែយ៉ាងណាជាមួយនឹងការដល់មិនតាំងជួយមិនតន់ដូចគ្នាមិនដែរខាដែនសាដកថយនងអាប់បាយស្គីឌីពីតាន់វ៉ៃបាត់បងខាដែនសានៅទេជាមួយនឹងការចាប់ភ្លេចមិនបាត់បងដូចគ្នាមិនដែរទៅហ្វមនៅខាងក្រោមបាត់បងដូចគ្នាមកស្ដាយខ្លាំងមែនទេមិញបើសិនជាកាដែនសារ៉ូខេតមករៀងលឿនជាងនឹងបន្តិចអាចនឹង IT អត់ដៃទេព្រោះសារពេលដែលគេចូលមកលុកវ៉ៃគាត់នឹងមិញគាត់ជះឈាមគឺលោតផ្លាក់មកបាត់ហើយអញ្ចឹងបើសិន rotation រៀងលឿនជាងនឹងបន្តិចអាចនឹង IT រស់មិញបាទតែមិញមានផ្លាឌីអូវេសិសមែនអីគេផ្លាក់Yes គូឃើញឡាយជាផ្សំមកកងធំមានតែផ្លាឌីអូវេសិសហ្នឹងហ៎បាទណាមួយលេងជាមេចឹងអាច all in ឲ្យធីមហ្នឹងបានធ្វើនៅទី4ទី5អាចនឹងចាញ់នេះគ្នាបាទសុំបញ្ជាក់ឲ្យធីមហ្នឹងវាឡើងឈាមសតតាម level ដែលអ្នកដែលផ្ទុះចឹងទៅបីឯងចាឡា level 7មែនតែម្នាក់ដែលផ្ទុះឈាមសហ្នឹង level គាត់10គឺឈាមសគឺតាមអ្នកដែលមានចំនួន level របស់គាត់ Wow អញ្ចឹងមិញខាងក្រោមគេបានឃើញដូចគ្នាជាមួយនឹងការដោបាន1 kill សងជាមួយនឹង2 total តែយ៉ាងណាវិញ D-Roll Legend កំពុងតែសប្បាយដោយសារ game នេះគឺ game ណាស់តាន late game ហើយអញ្ចឹងបើ early គេមានជាមួយនឹង team fight មួយគាត់អញ្ចឹង late game ក៏ secure ហ៎ Yeah តែបើដែលសំខាន់មិញបើសិនជាចូល team fight total នេះធំអានេះ Angela គឺធំខ្លាំងស្តាលៀមបាទឯងធំបន្តបោះ Nathan បោះ Vicky ស្តាលៀមបាទឯងស្តាលៀមឬក៏តែមិញបើសិនជាគាត់សម្រេចថាចូលទៅ Holy Holy អូគាត់ចូល Holy យកតា Holy double អាហ្នឹងហ៎ Holy ហើយបាទ Heal man ណាស់នេះ Holy Crystal អូ Nathan យ៉ាអាយទេទី2 Holy Crystal យកមកទីមានការទាញចាប់ចងវត់យកបងទៅលើ Shadow Shadow មានការឡើងជាជាមួយនឹងការឡើងចូលជាមួយនឹងនាងនឹងឯងឆ្លាចូលខ្លួននេះមានការ Wi-Fi ដែរទេជាមួយនឹងជាមកគាត់សតិកមែនតើតែនៅតែដកថយតនេះខ្ញុំមិនខ្លាំងពេកដល់ Nathan Free Farm PvP ដល់តបាននេះជាមួយនឹងការយកបានជាមួយវត្តមានរបស់ប៉មដូចគេមកណែជំរឿស Band Logic និង Masha មួយនេះ Nathan ធំប៉ុណ្មេកដូចគ្នាយ៉ាងណាវិញជាមួយនឹងឯងឆ្លាក៏ធំដូចគ្នា Hero សតធំធំសម្រាប់ Zero Legend អាយ៉ាតាទីខវាយដល់ជាមួយនឹងការតែជឿទៅលើ Sad Boy មាននឹងដៃដូចគ្នាអូ my g Vicky គាត់ច្បាស់មែនខ្លាំងមែនតែគ្នាគាត់ហៅមែនថាគេនៅក្នុងតំណែងឯនោះទេចឹងគាត់អាចវាយបានដូចគ្នាថតទី3តែអាចថតដល់3ថតទៅនឹង02 D Roll Legend ឯនោះទេយកជំរឿនអស់គ្នាបងណៃ Angela អាចនឹង Stir ជាមួយគូដាអូ Flavio Oasis ពីអ្នកដូចគ្នានៅក្នុង Cadencer នឹង IG យ៉ាងណាវិញអូជាមួយនឹងការទាញវាយបងយកទៅលើ Vicky បាត់បង Vicky បាត់ហើយជាមួយនឹងការដាក់មិនប្រយ័ត្នមិនផ្លែតែថតហ្វាសទៅនៅទីមានការនាំមានការដាក់ទីនេះគឺមកណៃជាមួយនឹងវត្តមាននៃ3ថតតែការ D Roll Legend បាទចាំលេបលេបជាមួយនឹង Flag ក៏មាន2គ្រាប់ចុះគ្នាប៉ុន្តែអូមិនតោះមិនចាំទេតែចាំទួនទៅលើ Rapid Dude ប្រាយកបិតប្រហាគ្រុតយកបានជាមួយនឹង Rapid Dude នេះគេមកណែប៉ុន្តែមានការបាក់នេះសងមកវិញ2 Stack វ៉ៃយូទូនេះ4 Stack បាត់ Angela ចូលឡាយជាមួយនឹងឈាមទូ Stack ទូ Stop ទូវ៉ៃគ្រុតយ៉ាងនេះគេមកណែជាមួយនឹង Flavio Oasis លោតពេញនឹងអូ my god មែន Finchy បោតមែនចៅបាទគាត់បើកចោលគាត់គាត់ថាគេនឹងពោកមក team fight បន្តទៀតតែគេអត់គាត់ដល់អូតូមេនវិញខាងទីរ៉ូគាត់ដឹងមកហើយគាត់ប្រាប់គ្នាគាត់គឺគេមកវាយសមុកនៅក្នុងធៀវអនត្រេតហ្នឹងហើយតែជាហេតុដែលគេព្រឹងដេញវាយដោយសារគេដឹងថា Finchy អត់មានអូតូមេននោះទេតែអ្វីដែលសំខាន់មិញគឺយើងឃើញហើយ Vicky គាត់ fail មិនតិចត្រង់ចំណុចដែល Rapid Dot គាត់ចាប់ទីណាតែដូចនិយាយយើងខ្ញុំនិយាយតាំងពី early ឃើញ Rapid Dot ដល់ពេលដែលគាត់អត់ទៀងម្ដងម្ដងគឺអត់មានហេរ៉ូបោកដាច់អត់ចៃតែមានអេនជេឡាចូលខ្លួនរហូតឃើញអត់អាហ្នឹងគាត់តែអេនជេឡាចូលណាទី2ទៅពេលក្នុង team fight តិចទៀតពេលដែលកាដែនសាលោតឈ្មោះដំ3តង់ម្ដងម្ដងបើសិនជាគ្នាយើងលោគាត់ heal ទៅផ្លាក់មួយតង់ទៀត2តង់ផ្លាក់យេសំខាន់ខាចាខារីហ្នឹងបើសិនជាទៀងមីណូវាយត្រូវតែបើទៀងមនុស្សខុសពីមីណូគឺមីណូនៅស្រួលអណ້ອຍបើយើងសងវាស្ប៉ឹកតិចយ yeah. ើងមកយឺតហ្នឹងហើយអញ្ចឹងយ៉ាងណាវិញត្រាស់មួយនេះយើងមើលស្ទើរដល់ឃើញប្រឡោះនៅក្នុងការ pick off ពីខាចាខារីនេះទេតែ5 man speed របស់ team SV នឹងនាំមកនៅការ pick off ពីខាចាខារីនឹងអត់យើងអត់ដឹងដូចគ្នាព្រោះដោយសារតែភាពនេះដែលក្បីបានដូចគ្នាមកដែរគឺនឹងស្រាប់ហើយបាក់ទៀតអូ my god ចាំមានការដកឈាមទៅវិញទៅមកដូចគ្នាផងដែរជាមួយនឹងការកាត់តែកាត់ឈាមបើសិនជាខ្ញុំកាត់ទៅបើចាប់ទាញកដិនសាទៅបើគ្នាគេនៅចាំ back up តាន់ពេលគេអត់ត្រូវអត់និយាយនោះសឹងតែអត់ហ៊ានចាប់កដិនសាវាយយោហ្មងយល់ចាក់តាឆាញ់ហ៊ានចាប់ទាញយកភ្លាមអាយគីចូលខ្លួនកដែនសាដល់3តង់គ្នាគេមក back up វាយឈឹងវាយនឹងមកបាទតែមនុស្សដែលចាប់ល្អបំផុតគឺកដែនសាហើយបើចាប់ខុសពីកដែនសាហើយបើកដែនសានៅចិត្តហ្នឹងគឺគាត់នឹង back up តោះអញ្ចឹង stress 7ចាហ៊ានរបស់កដែនសាគឺត្រូវសំខាន់ទៅលើអ្នកដែលដើរបើកមុខអញ្ចឹងពេលហ្នឹងគឺគេនាំមកនៅជាមួយនឹងការវាយជាមួយពំទី2 free ពី Vicky មានការវាយពំទី2 free ពី Sad Boy ដូររបស់គ្នាលេងតែ3 objective ហើយដែល Dilo Legend យក free គ្មានវត្តមានរបស់ team SV នោះទេតើនឹងមានការយកជាមួយនឹង objective ទី
4ទៀតដែរតែគឺជាឡតទី1ចាំមើលថាឡតទី1មានតាសមាជិក team SV នឹងចូល team 5មិននេះឬក៏យ៉ាងណា first pick farmy ហើយ all farmy ឲ្យធំតែ team 5មួយថ្ងៃណាចង់និយាយថា team 5មួយថ្ងៃអត់ទាន់ឃើញវត្តមាន Vicky Wise team 5ម្ដងណាបាទ Vicky កំពុងតែសង្ងំយកសង្ងំសង្ងំយកពឹសបាទដូចមិញហ្នឹងឥឡូវទៅលួចទៀតហើយជាមួយនឹងផបបងប្អូនដូចគ្នាយេបាទទាំង game ដែលគាត់ជឿជាក់ map មែនតើគ្នាបើគាត់ហៅ map នឹងហៅ strat ឲ្យរហូតថាគេនៅហ្នឹងឯងគាត់ហ៊ានដល់ថ្នាក់ Y form ហ៊ានវាយជាមួយនឹងបាគីវគ្រប់ map គ្រប់យ៉ាងគឺសមាជិកទីរលចឹងគ្រប់គ្រងបានទាំងអស់តែម្ដងយើងអត់ដឹងដូចគ្នាផងដែរភ្លាមៗជាមួយនឹងចង់កឡាទៅចង់កឡាក្រោះគ្នាមួយ level បាត់បាត់ទៅបាត់ពេញជាមួយនឹង surprise ទាំងពូរីត្រីបាត់គ្នាមកពីក្រោយពី sad boy សាប់យកតែម្ដងជាមួយនឹងការតាមពជាពេលវេលាជាមួយនឹងការចិត្តជាមួយនឹងជីវិតពីនេះគ្នាទៅកាលកណ្ដោយូសងឯឆ្លាតែការ cover យកបានជាមួយនឹង ice គ្នាមួយដុំមួយជាមួយនឹងការ dancer តែវត្តមានរបស់ Vicky នៅតែ vibe បាត់ខាងកណ្ដោ sad boy ហោឈាមខ្លាំងមែនតើតែ ike ក៏មិនស្នងដូចគ្នាមិនដែរជាមួយនឹងការកណ្ដោមកជាមួយនឹង ado មួយទៀត ike មួយ vibe ជាមួយនឹង angela ដូចគ្នានៅខាងក្រៅគណៈពេលដែល angela កំពុងជាមួយនឹងយូសងមកបាត់បាននេះមិនដែរដូចគ្នាមកបងតែបាត់ឲ្យ vibe out បាត់ទៅលើក្រុមទីរ៉ូ legend ជាមួយនឹងមក team fight ក៏បំបីគ្នាលេងបានល្អមែនតើជាមួយនឹង shadow ក៏ដូចជា ike ក៏គាត់ដឹងដូចគ្នាមកដែរគាត់ដឹងថាណាគេគាត់ត្រូវលុកលើណាគេមិញគឺទៅដល់ក្រោយគាត់លុកឡើង2នាក់យកមកឡើង load triple kill លោឡើង triple kill យកមកជាមួយនឹង shadow អូប៉ុន្តែអ្វីដែលសំខាន់យើងក៏លេងមកមើលអូកន្លែងនេះកន្លែងដែលគាត់ flick ទៅបាញ់2200ម៉ាំងហាច់បាទ2200មកស្គីទី1 1000ទៀតដាក់ជីវិតយកតាមដល់ព្រាមមីនៀនបុកគោសុផមីនៀនចូល Shadow កំបោជាមួយនឹង IK The Two Oh God ព្រាមចូលតកឡុកខ្លាំងមែនតើជាមួយនឹងស្ដេចនេះនៅក្នុងនេះចាប់ចោលទៅលើពីឌឺតចាប់ចោលជើង Work Side Bot ថាជាមួយនឹងនងអាប់តែ Vicky by free Vicky by free Vicky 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 by free នៅខាងក្នុង Shadow ក៏ by free នេះគ្នាមិនដាច់ជាមួយនឹងការ by free by free តែថាដល់ថយមកវិញសិនគ្នាជាមួយនឹងការដាក់ទី2 Vicky មកទៅមាននេះការជួគាត់ចូលគ្មានតដៃមិនរួយនោះទេនៅខាងក្នុងបាត់បង់ Isen ជាមួយនឹងជំនះកែទីមួយ smooth មែនតើក្បាលតែលើក្រុម Hero Legend ជាមួយនឹង Yu Song Y1 Map ជាមួយនឹង Yu Song Angela Fischado ប៉ុន្តែសំខាន់នៅពេលដែលគាត់ pick Gary មកទីដងវ៉ាវវ៉េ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 វ៉ាវចូលឈឺទីទៅពីពីដងនេះចង់ខ້ອຍមិនលត់ទីពីមិនដែរខ្ញុំគិតមើលសិនចូលពេលត្រាងគាត់ pick first pick Karami ទីរ10 Gary 10 pick